ឲ្យវាប្រឹងធ្វើការ មើលអាកូនចៅណាលេងល្បែងធ្វើកម្មកើតឈប់វាចោលហ៎បង បងបាទ បងឯងមកការបណ្ណាបណ្ណៃដែរមិនខ្វះកម្មករ ហ្នឹងហើយបងហ្នឹងហើយអត់អីបងខ្ញុំប្រជុំវាចោលស្អែកបើវាធ្វើមិនហើយ 5000មួយថ្ងៃស្អែកទិញអត់ដាក់ខ្ញុំធ្វើឲ្យហើយហើយមួយថ្ងៃហើយមួយថ្ងៃហើយស្អែកហើយស្អែកហើយអត់10000ដុំណាដែរអឺបងមេកាអោណែបងមេកាឯណាហ៎ហើយមើលអត់អ្នកដែរហ្នឹង មានរឿងអីបងមានរឿងអីបង ហេអត់មិនអត់មកបងឯងថា10000ដុំហើយឥឡូវខ្ញុំឲ្យលុយ5000តែបងឯងអត់ធ្វើហើយណា អាអត់មានតានេះអត់នេះសល់2ដុំ ណាហើយចេះអត់មាន2ដុំទេបងឯងថា10000ដុំយកលុយខ្ញុំ5000ទៅឯង ចែខ្ញុំយកលុយពីម្សិលហ្នឹងខ្ញុំថាទៅទិញអត់ប៉ុន្តែដល់កន្លែងស្តុបអត់ហ្នឹងគេថាអស់ដូចអត់ធ្វើបើយល់អត់វាសល់តែខ្សាច់បាទ ធ្វើកើតទេ ធ្វើកើតហើយតែសល់តែ2ដុំហ្នឹងគេថាសល់2ដុំហ្នឹងបើទិញអត់ខ្ញុំទិញ2ដុំហ្នឹងមករៀបឲ្យមកមកបងប្អូនបញ្ជាក់អញ្ចឹងបងកម្រងផ្ទះនេះហើយហើយប៉ុន្តែនៅអត់10000ដុំទៀតបើយល់អត់ហើយធ្វើការវើយធ្វើការលឿនៗធ្វើការគាត់មកអាធ្វើការយឺតៗចឹងឯងលេងតែលបាយពួកអីអើយដល់កអត់អីបងវាលេងលបាយគេថាវាលេងលបាយបានវាអត់ហើយស្អែកនឹងហើយបងស្អែកនឹងហើយ ហើយបងហើយហើយសក់អត់10000ដុំទេណា បាទសល់អត់10000ដុំទៀតហើយប៉ុន្តែខ្វះលុយបន្តិចបងខ្វះលុយទិញអត់ខ្វះលុយទិញអត់5000 បាទហើយបងឯងចង់មកទៀត ចង់យកលុយមកឯងមុនហ្នឹងទិញអត់កម្រងទិញអត់ឲ្យធ្វើឲ្យស្អែកហើយមក ស្អែកហើយ បាទបងបាទ កម្មករបងឯងលេខប៊ីលេខអីមិន អឺកម្មករវាធានាធានាបងវាលេខបៀបងខ្ញុំមិនអ្នកធ្វើណាបង បងឯងប៉ុងត្រាមកខ្ញុំ3ខែឥឡូវមួយឆ្នាំណាបង ហាមួយឆ្នាំស្អែកហើយស្អែកហើយមកអត់100 10000ដុំទៀតហើយ បងធានាខ្ញុំអត់ ខ្ញុំធានាឲ្យ ខ្ញុំមិនមែនតែពិបាកទេអារឿងលុយកានោះខ្ញុំជាម្ចាស់ផ្ទះខ្ញុំត្រៀមហើយលុយ បាទដោយសារកូនចៅខ្ញុំវាលេងល្បែងពេកខ្ញុំស្អប់អ្នកលេងល្បែងមកមកសេកយក5000ទៅទិញអត់បាទទិញអត់បង ដក5000ទៀតណា បាទបាទដក បងឯង 5000 តែ8000 8000បងឯងដក5000សល់3000ណាបងឯងចង់ចូលដើមខ្ញុំទៀតនេះ ខ្ញុំដឹងថាបងឯងស្រួលលុយមកខ្ញុំតាបានខ្ញុំនេះហ្នឹងបានដកមុនហ្នឹងអត់អីបងស្អែកស្អែកហើយស្អែកហើយ ស្អែកហើយណា បាទបងបាទ អត់មក ឯងការលឿនលឿនមើលឯងបងមកឯងធ្វើការមើលមើលគេព្រោះនេះឯងខ្ញុំនឹងតែឃើញលេងល្បែងទេបញ្ឈប់ឯងចោលហ្មងបងតែវាលេងល្បែងវិញខ្ញុំបញ្ឈប់វាចោលហ្មងឲ្យវាប្រឹងធ្វើការ មើលអាកូនចៅណាលេងល្បែងធ្វើកម្មកើតឈប់វាចោលហ៎បង បងបាទ បងឯងមកការបណ្ណាបណ្ណៃដែរមិនខ្វះកម្មករ ហ្នឹងហើយបងហ្នឹងហើយអត់អីបងខ្ញុំបញ្ឈប់វាចោលស្អែកបើវាធ្វើមិនហើយ 5000មួយថ្ងៃស្អែកទិញអត់ដាក់ខ្ញុំធ្វើឲ្យហើយម្នាក់ហ្នឹង មកមក និយាយដៃយើងគ្រុនដៃ អូដៃនេះគ្រប់គ្រាន់អស់បងនេះខ្វះតែអត់ គាត់អត់ទេ បាទបាទ ហើយបងឯងយកលុយ5000នោះទិញអត់សូវមក តិចទៅទិញអត់មកស្អែកនឹងហើយបង ស្អែកហើយ បាទបាទតានេះ មើលបងឯងទៅកម្មករមួយម៉ាត់ពីរម៉ាត់ទេមើលវាគួយត្រឹកត្រឹក អត់ឯងធ្វើការឯងគុំកាច់យកអីអញទៅមើលមើលទីតានេះវិញឯងធ្វើការធ្វើអីហើយធ្វើការមិនហើយស្អែកឯងបញ្ឈប់ឯងចោលអស់ហើយ តែឥឡូវខ្ញុំនិយាយខ្ញុំជៀបបងឯងម៉ាត់ទៀតបងឯងតែស្អែកមិនហើយខ្ញុំខ្ញុំធ្វើតាមកិច្ចសន្យាបងឯងណា បាទបង បងឯងកំណត់3ខែលើមួយឆ្នាំខ្ញុំមានសិទ្ធិប្តឹងហ៎បង ហ្នឹងហើយបងហ្នឹងហើយអីស្អែកនឹងហើយធានា100% ធានាខ្ញុំមក បាទបាទ តើបងឯងទិញអត់ទិញអីថតថត បាទ មក ខ្ញុំត្រឡប់ទិញអត់ទៅបងណា បាទ តែក្រោយអើស្អែកមកចាំមកមើលស្អែកចាំមកមើល កាច់យកអា3ខែ3ខែឡើងមួយឆ្នាំអឺអូនលឿនលឿនណាបើកុំលេងល្បែងពេកពួកឯង បងចាក់ពីហើយអញចាញ់ដល់កបងបែងមានគ្រូកាន់ទេ ទូបងទូទូមុនទេបង ងប់ទៀត អរគុណបងអរអរស្រួលអីមក ហើយហើយបណ្ដោយមកខ្ញុំដៃចាញ់រហូតទេបង ការស្មានលុយច្រើនហើយ អញចាញ់ឡើងស្ពឹកមុខហើយ ទូទេបងទូទៀត អីអញ្ចឹងបង បានលុយ បាញ់លេងបន្លំឯង ឡំឯងបងចាប់ ម៉ែលុយផ្ទះសម្រាប់ទេតន់ទិញហ្នឹងឥឡូវអស់បាត់400បងដាក់ទៅមកដៃបងខ្ញុំដៃចាញ់រហូតទេបង អូទូបងទូនេះទូ ហើយទុំ8ទៀតចាញ់ទៀត អរគុណហេងបងអរជួយលេង ចៃចៃណាបងចៃលេងពីដៃទៀត អត់អត់ចៃបងចៃ សយមែនណា មកជួយលេងជួយលេងជួយលេងបងជួយលេង ឈប់លេងឯងមើលអស់លុយមកឈប់លេង អរគុណបងអរគុណច្រើនបងណា ហេឆ្នាំចុយម៉ែមានលុយណាទិញសម្ភារៈធ្វើឲ្យគេទេអញ មកជិះបងផ្ទះធ្វើចិត្តហើយនៅ ផ្ទះហើយថ្ងៃហ្នឹងគេថាហើយអាជាងនោះថាទិញអត់ដាក់ហើយថ្ងៃហ្នឹងណាហើយ យូរដល់ហើយនេះហើយមកឥឡូវចេញទៅវិញទៀតមែន តែឥឡូវញ៉ាំទៅមើលផ្ទះទៀតហ្នឹង ហូបបាយហូបអីសិនទៅហើយអ្នកអូនកក់សាក់ឲ្យឃើញសក់ឡើងព្រេងពេលមកអញទៅការដ្ឋានការអីហ្នឹងគឺតែដីហុយហងអីហងស៊ីម៉ង់ផង សក់ស្បួយគេកក់សក់កក់សក់ សាប៊ូ Juwel អាម៉ៃឃើញក្នុងទឹកទឹករដង Juwel ដល់ពណ៌ យូវែល ចាអាដល់ពណ៌ត្នោតណានឹងសេរីចាស់នេះអានេះដល់ពណ៌ខ្មៅសេរីថ្មីសំខាន់ណាស់សក់មកអាសាឡើងព្រេងអីហ្នឹងគឺកក់ត្រូវអីទៅអ្នកបញ្ហាសក់ប្រេងសក់ឡើងកែសក់ឡើងរបៀបស្អិតខ្លាំងអីហ្នឹងកក់មក Juwel 10ខ្មៅនេះសំខាន់ពពុះច្រើនទៀតចាកុំឲ្យអូនអត់ដឹងទៀតណាជាងសាឡនគាត់ប្រាប់អូនតែគាត់ថាអូនកក់ទៅឃើញឈ្ងុយហើយពពុះច្រើននោះសួរគាត់ទៅ សក់ណៃស្អាតណា អូនសួរគាត់ទៅគាត់ថាយូវែ10ខ្មៅចេញសេរីថ្មីនោះពពុះច្រើនមកចំណេញណាបង អូ ឥឡូវម៉េចនៅកក់សក់កក់អីសិនទៅចាំមួយទឹកសាឡាគឺចាំទៅ ឥឡូវបងទៅមើលមួយផ្លែទៅមើលទៅមើលមួយផ្លែទៅទៅមើលមួយផ្លែទៅណៃចាំចាំងាយចាំកក់ឲ្យបងអត់អីអត់អីអត់អីបងណៃតាមមួយសិនអត់អីអត់អីយកយកស្បួយយកចូលក្នុងហ្នឹងណាចាំចាំងាយបងទៅមើលជាងតិចពួកអីជាងគេថាថ្ងៃហ្នឹងហើយហើយតាមទៀត មក ចូល អៀនណា តែតែយកស្បួយចូលក្នុងណាងាយបងមកកក់ងាប់ហើយហើយមួយថ្ងៃហើយមួយថ្ងៃហើយស្អែកហើយស្អែកហើយអត់10000ដុំណាដែរអឺបងមេកាអោណែបងមេកាឯណាហ៎ហើយមើលអត់អ្នកដែរហ្នឹង មានមានរឿងអីបងមានរឿងអីបង ហេអត់មិនអត់មកបងឯងថា10000ដុំហើយឥឡូវខ្ញុំឲ្យលុយ5000តែបងឯងអត់ធ្វើហើយណា អាអត់មានតា នេះឥដ្ឋនេះសល់ពីរដុំ ណាហើយចាត់មិនពីរដុំឯងគេថា10000ដុំយកលុយខ្ញុំ5000ទៅឯង ចែខ្ញុំយកលុយពីសល់ហ្នឹងខ្ញុំថាទៅទិញឥដ្ឋប៉ុន្តែដល់កន្លែងស្តុកឥដ្ឋហ្នឹងគេថាអស់នេះឥដ្ឋធ្វើបើយល់អត់វាសល់តែខ្សាច់បាទ ធ្វើកើតទេ ធ្វើកើតហើយដល់សល់តែពីរដុំហ្នឹងគេថាសល់ពីរដុំហ្នឹងបើទិញឥដ្ឋខ្ញុំទិញពីរដុំហ្នឹងមករៀបឲ្យមកមក រៀបពីរដុំគាត់ណា បាទអាហ្នឹងរៀបពីរដុំពីរដុំប៉ុន្តែខ្ញុំបានធ្វើឲ្យមកឯងអត់អីខ្ញុំបានធ្វើឲ្យមកឯងតាខ្ញុំសន្យាតាឯងដឹងឲ្យហើយហ្មងឥដ្ឋពីរដុំនេះខ្ញុំធ្វើឲ្យមកឯងហើយហ្មងប៉ុន្តែខ្ញុំបញ្ជាក់ឲ្យនៅកន្លែងឥដ្ឋហ្នឹងគេគេអស់ស្តុកអាឥដ្ឋហ្នឹងបងបាទបាទអូយសល់ពីរដុំដែរខំអីចុកបាត់